ទូរស័ព្ទចំនួន2គ្រឿងដែលតម្លៃរបស់វាគឺ89ដុល្លារហើយនិង99ដុល្លារតើបងប្អូនជ្រើសរើសយកមួយណាកាប់ទៅទូរស័ព្ទមួយមួយគឺចេញដោយក្រុមហ៊ុនគឺវាមានលក្ខណៈសម្បត្តិរបស់វារៀងៗខ្លួនថ្ងៃនេះគឺខ្ញុំសូមបង្ហាញជាមួយនឹង smartphone តម្លៃទូថ្លៃមែនទែនគឺ89ដុល្លារដែលបងប្អូនអាចធ្វើការជ្រើសរើសបានហើយក៏ជាប្រភេទ smartphone មួយដែលមានទឹកលុយមិនដល់100ដុល្លារតែបងប្អូនអាចទទួលបានជាមួយនឹង chip បង្គួរអូខេនៅក្នុងវីដេអូនេះគឺកុំខាតពេលយូរខ្ញុំទៅមើលជាមួយនឹង spec ទាំងអស់គ្នាតាក់ទងជាមួយនឹង model Redmi A3ម៉ូដែលនេះគឺបងប្អូនមួយចំនួនបានដឹងហើយថាវាបានចេញលក់នៅក្នុងឆ្នាំ2024ខែ2ថ្ងៃទី14ហើយជាប្រភេទ smartphone ប្រើជាមួយនឹង SIM 2អេក្រង់ IPS LCD 90Hz អាចបង្ហាញពណ៌បានរហូតដល់500 nit អេក្រង់របស់វាធំគឺ 6.71 inch ចំពោះ resolution គឺ 720x1650 pixel ចំពោះ smartphone Redmi A3 នេះគឺទើបតែចេញក៏ពិតមែនឃើញថាលក់ដាច់ផងដែរនៅក្នុងទីផ្សាររបស់យើងតែជាប្រភេទ smartphone ដែលមានគុណភាពផងដែរបើប្រៀបធៀបជាមួយនឹងប្រភេទក្រុមហ៊ុន Redmi ខ្ញុំគិតថា Xiaomi Redmi A3 នេះគឺនៅតែល្អក្នុងឆ្នាំ2024វាប្រើជាមួយនឹងប្រភេទ chip Helio G36 មករួមជាមួយនឹង RAM 6GB Storage 128GB ចុះបងប្អូនត្រៀមទឹកលុយតែប៉ុណ្ណោះគឺបងប្អូនទទួលបានជាមួយនឹងឈីបបង្គូដែលអាចឲ្យបងប្អូនប្រើប្រាស់ទូទៅនឹងការលេងហ្គេមលក្ខណៈតិចតួចបានហើយចំពោះ smartphone នេះគឺជាប្រភេទ smartphone មួយដែលមានកម្លាំងថ្មធំដែលមានរហូតដល់5000mAh តែការសាកថ្មវិញគឺមិនចាញ់ពីក្រុមហ៊ុន Realme ប្រហែលទេកម្លាំងសាកថ្មរបស់វាវិញគឺមកជាមួយ USB Type C 10W ជាងកម្លាំងរបស់វាគឺគួរសមដែរជាបងប្អូនដែលឆ្លងជាមួយនឹងទឹកលុយ89ដុល្លារខុសគ្នាត្រង់99ដុល្លារពីក្រុមហ៊ុន Realme ខ្ញុំគិតថាខ្ញុំយកជាមួយនឹង Redmi A3 នេះហើយដែលជាប្រភេទ smartphone ដែលមាននៅកាមេរ៉ានៅដំណក់ទឹក8មេហ្គាពីសែលហើយអាចថតវីដេអូបានរហូតដល់ 1080p បានផងដែរហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ខ្មែរបងដែលគាត់ឆ្លងជាមួយនឹងទឹកលុយក្រោម100ដុល្លារអាចមើលជាមួយនឹងម៉ូដែល Xiaomi Redmi A3 នេះបានតម្លៃធូរមែនទែនហើយ spec ក៏វាមធ្យមដែរសម្រាប់ខ្មែរបងដែលគាត់មានទឹកលុយក្រោម100ដុល្លារអរគុណអ្នកទាំងគ្នានេះគឺជាវីដេអូ compare ក៏ដូចជាប្រៀបធៀបផ្សេងទេជាមួយនឹងដែល smartphone នៅក្រុមហ៊ុន Realme និងក្រុមហ៊ុន Xiaomi ជួបគ្នាវីដេអូក្រោយទៀតកុំភ្លេច like ក៏ដូចជា share បើគិតថាវីដេអូមួយនេះមានប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនដល់ទីទៀតទៅគាត់ចង់ដឹងជាមួយនឹងតម្លៃទូរស័ព្ទមួយទឹកឬក៏តម្លៃទូរស័ព្ទចេញថ្មីអីហ្នឹងក៏អាចធ្វើការ subscribe នៅ channel របស់ខ្ញុំបាទ